ប្រមុខរាជរដ្ឋាភិបាលសម្រេចយកថ្ងៃទី8មេសាជាទិវាព្រះពុទ្ធសាសនាអន្តរជាតិនៅកម្ពុជាប្រមុខរាជរដ្ឋាភិបាលកម្ពុជាសម្ដេចធិបតីហ៊ុនម៉ាណែតបានសម្រេចចេញអនុក្រឹត្យស្ដីពីទិវាព្រះពុទ្ធសាសនាអន្តរជាតិដែលបានសម្រេចយកថ្ងៃទី8ខែមេសារៀងរាល់ឆ្នាំប្រពៃទិវាព្រះពុទ្ធសាសនាអន្តរជាតិនៅកម្ពុជាយោងតាមសេចក្តីសម្រេចរបស់រាជរដ្ឋាភិបាលដែលចេញផ្សាយនៅថ្ងៃទី19ខែសីហាឆ្នាំ2024បានកំណត់យកថ្ងៃទី8ខែមេសារៀងរាល់ឆ្នាំជាទិវាព្រះពុទ្ធសាសនាអន្តរជាតិនៅកម្ពុជានៅក្នុងគោលបំណងលើកកម្ពស់ព្រះពុទ្ធសាសនាជាសាសនារបស់រដ្ឋបង្កើនទំនាក់ទំនងអន្តរជាតិជាមួយបណ្ដាប្រទេសអ្នកកាន់ព្រះពុទ្ធសាសនានិងផ្សព្វផ្សាយគោលមាគ៌ាព្រះពុទ្ធសាសនាដើម្បីសន្តិភាពនៅក្នុងសង្គមជាតិនិងសកលលោកសេចក្តីសម្រេចដដែលបានបន្តថាទិវាព្រះពុទ្ធសាសនាអន្តរជាតិនៅកម្ពុជានេះដែរក៏ជាការរំលឹកនូវព្រះរាជគុណូបការៈដ៏ខ្ពង់ខ្ពស់បំផុតរបស់ព្រះករុណាព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីគោរពស្ការៈដ៏ខ្ពង់ខ្ពស់បំផុតដែលទទួលបាននូវព្រះរាជបរមងារកិត្តិយសដ៏ខ្ពង់ខ្ពស់បំផុតជាព្រះស្រីលោកធម្មករាជនៅក្នុងសេចក្តីសម្រេចនោះសម្តេចធិបតីហ៊ុនម៉ាណែតបានណែនាំឲ្យគ្រប់ក្រសួងស្ថាប័នរដ្ឋបាលថ្នាក់ក្រោមជាតិសង្គមស៊ីវិលអង្គការមិនមែនរដ្ឋាភិបាលក្នុងស្រុកនិងបរទេសគ្រឹះស្ថានសាធារណៈនិងឯកជននិងភាគីពាក់ព័ន្ធចូលរួមបំផុសស្មារតីគាំទ្រទិវានេះដល់សាធារណជនដើម្បីឲ្យមានការយល់ដឹងអំពីការប្រតិបត្តិតាមព្រះពុទ្ធអវាទជាមួយគ្នានេះសម្តេចក៏បានណែនាំដល់ក្រសួងធម្មការនិងសាសនាត្រូវរៀបចំទិវាព្រះពុទ្ធសាសនាអន្តរជាតិនៅកម្ពុជាជារៀងរាល់ឆ្នាំដោយសហការជាមួយគណៈសង្ឃនាយកទាំងពីរគណៈនៅកម្ពុជាទីស្តីការគណៈរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចក្រសួងស្ថាប័នរដ្ឋបាលថ្នាក់ក្រោមជាតិនិងភាគីពាក់ព័ន្ធស្របតាមស្ថានភាពជាក់ស្តែងនៃការវិវត្តនៃការរៀបចំទិវាព្រះពុទ្ធសាសនាអន្តរជាតិនៅតាមបណ្ដាប្រទេសនៃការព្រះពុទ្ធសាសនាតាមរយៈសេចក្តីសម្រេចខាងលើនោះដែរសម្តេចធិបតីក៏បានស្នើដល់រដ្ឋមន្ត្រីទទួលបន្ទុកទីស្តីការគណៈរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចរដ្ឋមន្ត្រីក្រសួងធម្មការនិងសាសនារដ្ឋមន្ត្រីគ្រប់ក្រសួងនិងប្រធានគ្រប់ស្ថាប័នដែលពាក់ព័ន្ធត្រូវទទួលបន្ទុកអនុវត្តអនុក្រឹត្យនេះតាមភារកិច្ចរៀងៗខ្លួនចាប់ពីថ្ងៃចុះលិខិតនេះតទៅ។